នេះក៏ឧបករណ៍ដែលយើងបញ្ញោះវិញមួយណាក្លុកវិញមួយឥឡូវនេះដាក់ចំណៃ UC វាចាប់បានចេញមកខ្លះទីចំណៃទៅខ្លះទីសារាយទៅអញ្ចឹងចាប់ធំទៅបានបាត់តបបាន4ម៉ែត្រវិញខ្លៃវិញអត់ខ្ញុំអត់កូនកងប្រូតេអ៊ីនវា 40% យើងដាក់ឲ្យច្រើនកន្លែងទៀតដល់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 ទាំងទៅយើងឆ្លងដល់លើសរាយទៅទីសរាយទៅទីណៃទៅទីណៃទៅត្រង់កន្លែងមកដាក់ចិត្តគ្នាវិញខំនេះឡើងឡើងលើសារាយសារាយនេះចុះការចិត្តអស់មានចុះដើរចិត្តអស់តែមិនថាដាក់តែ2មេទេឥឡូវដាក់3មេមក